ច្រឡំចាស់ព្រឹទ្ធាចារ្យម្ចាស់ប្រភពគុណនៅលើភ្នំថៃសានអីវ៉ាណោអ្នកលុតែប្រសេះផ្កាប់លំដាប់ថ្នាក់ពិភពលោកតែខ្ញុំកែរោគមួយម៉ឺនមុខអោះអ្នកផឹកព្យាបាលអើយពួកផ្សែផ្សំតាំងពីរឹសឈើដូចជាមានជ្រៃជ្រែសង្កែថ្ងាន់ត្រៀតក្រាច់កវ៉ាន់គុយសកុំសាលីសាលៅកាបៅខ្ទុំតាគុំដល់អោតចង្អោតខ្មាតសត្វតាតែទាំងអស់ហ្នឹងអួតកែរោគច្រើនមកលៀន20000រោគតាំងពីឈឺកកើតកមនោមទាស់លមាស់ស្បែកភ្នែកស្វាំងភ្នែកស្វាំងក្តាំងឡើងបាយក៏ជាឈឺថ្លើមហើមសួតក្អួតឈាមទៀមឡាក្បាលឈឺភ្លឺស្រីស្រើតហឺតហែហត់អត់ហាជាទាំងអស់ព្រឺក្បាលឈឺសាឡាក់បាក់ដៃជើងភ្លើងរលាកឃ្លៀកកើតបោះច្រមុះដោះសាច់បកាច់ឈួតជ្រូកក្អកក្អួតក្អកក្អួតឈឺសួតកើតឡាបេងលំពេងធ្លាក់ញ័រញាក់ក្រុនចាញ់ស៊ឺសាញ់ចាញ់គាត់អ៊ីនទៅកូនសិស្សគេឲ្យឈ្មោះថាឱសថបុរាណអ៊ីនដូផ្លាវើសអ៊ីនដូបុផាប៉យប៉ែតលយចឹងហ៎ដាក់មកពេងដឹងអាសឹមចឹងមកស្មានេះស្ងាត់ដល់ហើយថ្ងៃនេះហាងខ្ញុំជួនកាលមួយឆ្នាំដាច់ម្ដងអីចឹងទៅថ្ងៃមិនមកជិះលើខ្នងក្របីកាត់វាលស្រីស្រីលើកដៃសញ្ញាកូនស្រីចាយើងធ្វើដំណើរក្នុងពិភពគុណឥឡូវមកដល់ណាហើយនេះអូអ្នកក្លាហានអញ្ជើញពិសាតែមកប៉ាន់នោះទៅតែតិចឯតែក្ដៅដាក់តែមកប៉ាន់មកលោកតកែអូខេកូនស្រីចាយើងដើរប្រឡូកក្នុងពិភពគុណយើងមិនត្រូវចាយវាច្រើនទេផឹកតែទឹកតែបានហើយព្រោះយើងត្រូវធ្វើដំណើរវែងឆ្ងាយទៅមុខទៀតអ្នកក្លាហានមកដល់ហើយមកដល់ហើយអឺលោកតកែបានមានដឹងរឿងខ្លះតកតងទៅនឹងពិភពគុណទេអូរឿងពិភពគុណនៅម៉ាឡុកកលៀតនេះសំបីតែក្នុងក្រៅក៏ខ្ញុំដឹងដែរក៏ប៉ុន្តែរហស្សនាមខ្ញុំចេញវាចាមួយម៉ាត់មួយដំឡឹងអត់បញ្ហាទេឥឡូវខ្ញុំឲ្យលោកម្ចាស់មួយដំឡឹងនិយាយរឿងពិភពគុណឲ្យខ្ញុំស្ដាប់បន្តិចមកថ្ងៃស្អែកហ្នឹងយ៉ាងក្រូចគេប្រកួតជាមួយលីយ៉ុងពាក់មីដើម្បីដណ្ដើមម្ចាស់ពិភពគុណអត់ដឹងទេធ្វើពេកអូនស្រីយើងឆាប់ធ្វើដំណើរទៅលោកតកែគិតលុយតំណងទៅអូមកប៉ាន់មួយដំឡឹងមួយដំឡឹងអរគុណអាយដែលតែសាតែខ្ញុំឆ្ងាញ់តែលោកម្ចាស់ពិតជាអស់ចាមែនតែមិនមែនឆ្ងាញ់ទេគឺវាថ្លៃហើយអូរហស្សនាមហាងតែខ្ញុំបាទនឹងរហស្សនាមថាទៅហើយមិនដែរត្រឡប់មកវិញល្អណាស់អញ្ចឹងកូនស្រីមិនបាច់ឲ្យលុយទេអញខ្ញុំមិនធ្វើដំណើរក្នុងប្រពុតគុណជាង20ឆ្នាំហើយចូលហាងណាក៏គេជេរម្លាយហាងនឹងដែរអញអញអេវាទៅអញ្ចឹងទៅបាច់លក់អីរើទៅផ្ទះហ្មងគំនុំពិភពគុណតើថ្ងៃណាទើបចប់ពុកមានគំនុំត្រូវតែសងសឹកខ្ញុំឆ្ងល់ខ្លាំងណាស់គំនុំរវាងក្រុមគ្រួសារយើងនិងក្រុមគ្រួសារពាក់មីតើកើតឡើងតាំងពីថ្ងៃណាមកពុកគំនុំនេះកើតឡើងរាប់ពាន់ឆ្នាំមកហើយកូនតើកើតឡើងដោយសារអ្វីទៅពុកគំនុំនេះពុកក៏មិនឡឹងដែរពុកចេះតែវាយតតគ្នាទៅចឹងបានន័យថាគំនុំនេះអត់មានគោលដៅមែនទេពុកល្អហើយកូន
ថ្ងៃនេះយើងណាត់ប្រកួតជាមួយពួកគេនោះខ្ញុំក៏មិនស្គាល់ច្បាស់ដែរណាពុកណាអាកញ្ចាស់ឯងពិតជាមកតាមសន្យាមែនកូនស្រីថយឲ្យឆ្ងាយពួកវានេះឆេះនោមណាថយមកខាងក្រោយពុកមកមកខាងក្រោយពុកមកកូនពូជឯងពិតជាប៉ិនអួតមែនលឺថាលោកម្ចាស់សក់សោឯងប្រកែណាស់ក្បាច់គុណដើររន្ទះក៏ប៉ុន្តែមកប៉ះជាមួយនឹងបាច់គុណរបស់ប៉ាក់យើងប្រកាសជាមិនអន់ប្រមាណនេះអរគុណហើយដែលបានរសាឯងពិតជាមិនស្គាល់ភ្នំខ្ពស់មែនកូនស្រីមកឈរខាងនេះមកកូនគុំទៅឈរក្រោយពួកនឹងប្រយ័ត្នវាផោមឯងដឹងថាភ្នំខ្ពស់ប៉ុណ្ណាដែរទីភ្នំខ្ពស់ប៉ុណ្ណាក៏ដោយក៏អង្តែនទូទោះខ្ពស់ជាងភ្នំដែរតែឯងកុំភ្លេចថាអង្តែនទូទោះខ្ពស់ក៏នៅមានចាបមកយទុំពលើដែរតែឯងត្រូវចាំថាចាបនោះអញបានបាញ់ស៊ីទៅហើយតាកញ្ចាស់ថយក្រោយគឺជាសក្តិសិទ្ធិយើងចាស់មែនក៏យើងមិនខ្លាចស្លាប់ដែរពុកតានេះជាអ្វីទៅពុកតាអាវុធអ្វីទៅនេះគឺជាអាវុធទឹករបស់បាក់ចុងភៅយើងនឹងប្រើក្បាច់ចាប់ខ្ជួងដើម្បីសម្លាប់ឯងពុកទុកពុកទុកខ្ញុំមិនពុកតាកញ្ចាស់កំឡុងធៀបតាមកដល់យើងទេគួរតែថយក្រោយទៅកុំទៅកូនយើងខត់ខ្ញុំអីក៏យើងមិនវាយដែរពុកក៏ចេះនិយាយច្រើននាំតែខាតពេលទេឆាប់ចូលមកពុកក៏ចេះឆ្ងាយប្រយ័ត្នសម្លាប់ឈាមកូនប្រយ័ត្នខ្លួនណាសុំជួយណែនាំផងថាបច្ចេកទេសរបស់ឯងមកយ៉ាតហើយអ្នកខ្ញុំជួយបាច់ដល់ហើយអ្នកជួយប៉ែដល់ហើយអ្នកជួយអញហេពុកឈ្នះតែអានេះគេហៅក្បាច់អីតែអាហ្នឹងពុកឈ្នះយ៉ាក្បាច់អីហ្នឹងនេះគេហៅថាក្បាច់រំដួលដុសមាត់ស្ទឹងអូអាហ្នឹងគេតែមានកាំងគ្នាចាំមកតាត្រូវហើយចាញ់យ៉ាងម៉េចឲ្យកូនប្រុសសន្ទុះដាវឯងពិតជារហ័សមែនឯងពិតជាអស់ចាមែនដែលទុបទល់ជាមួយនឹង32ក្បាច់របស់យើងរួចឯងមានអាវុធអីឆាប់បញ្ចេញមកអស់មកសម្លាប់វាចូលទៅកូនប្រុសចាំខ្ញុំប្រើអាវុធសម្ងាត់ពុកកំពេចកំពុកកំពេចកំពុកអត់បញ្ហាបាក់ថ្មិញពីប្រមូលចូលកឡាត់បាត់ទៅហើយមិនធ្វើទីពុកឯងឆាំទៅឆាប់ទទួលសន្ទុះដៅរបស់យើងទៅយ៉ាដៅឯងពិតជារហ័សមែនទុកប្រកែមែនតាមពិតយើងតែមកដៅទេមកពុកឈ្នះហើយពុកឈ្នះឯងកុំព្រោះពុកពុកចាំបានតែពុកខ្ញុំឈ្នះពើមកូនស្រីយើងក៏ស្នើជួយឯងហើយជប់អាល្អិតមួយស្រៀតនេះបើសិនយើងចង់សម្លាប់ឯងគឺស៊ីផុយចៅប្រុសកូនប្រុស10ឆ្នាំសងសឹកក៏មិនយឺតទៅដែរមិននិយាយច្រើនទេតាកញ្ចាស់យកកូនប្រុសតាកញ្ចាស់ឯងទៅធ្វើបន្តទៅកូនស្រីយើងធ្វើដំណើរទៅបន្តទៅមុខទៀតកូនប្រុសតាជួយពុកអងពុកឯងមិនទាន់ស្លាប់ទេចាំតាទៅរកតាប់មកឈើដើម្បីធ្វើរទេសរុញអើយខ្ញុំមកតែពុកឈ្នះម៉ាំងដួលក្រាំងលឿនតចាក់វលឿននេះតាលឿនកូនប្រុសខ្លាចគូឯងមកយើងនឹងទៅរកដូនជីនឹងបាក់អីអ
កុំតែវាប្រាត់ជន់របស់វាវ៉ៃកែប្រុសវូវូប្រយ័ត្នបាត់កោតិចកែខំអញវើយប្តីដើរយកតាមដានផងប្រយ័ត្នមានស្រីកូនសោះឯងនិយាយនេះពិតជាត្រឹមត្រូវមែនតាញ់ក្រោចធ្វើអ្វីច្រើនម្ល៉េះលោកយាយឈួតទេអញទុកធ្វើងាំងៅលោកយាយងមៃលៀនតយយ៉ាងម៉េចទៅខ្ញុំលៀនលៀនតើលោកយាយសោចអីតែបានសោចយាយបានសោចអីលោកយាយយ៉ាងម៉េចលៀនតយម៉េចកាន់សិលអស់រាប់ពាន់ឆ្នាំហើយកាន់ថាការព្យាបាលជំងឺពឹសអាចកុករបស់យើងប៉ះជាមានប្រសិទ្ធភាពណាស់ណាហើយលោកយាយហាមាត់ទៅអញស្អិតដៃហ៎គុំតាស្ដាំស្ដាំគុំសោធរតែស្វិញស្វិញណាស្វិញអមីធូបាអមីធូបាតោះឡើយតាណែហើយនោះលោកយាយស្អីគេខ្មោចអីអីគេខ្មោចខ្មោចណាលោកយាយដូនជីសូមជួយកូនខ្ញុំផងអមីតាភូតអមីតាភូតឈប់មាត់អញសូត្រធម៌សិនដូនជីសូមជួយកូនខ្ញុំផងកូនខ្ញុំរបួសធ្ងន់ណាស់អញដឹងហើយអញសូត្រធម៌សិនអញដឹងហើយសូត្រធម៌ទៅលោកយាយពីរម្ដងពីរពីរពីរដង4ដរេមីដរេមីសុលឡាដរេមីដរេមីសុលឡាអ្នកជំងឺឈឺចិត្តងាប់ហើយលោកយាយអូសូមទោសចាប់ដឹកសាកសពដាក់កន្លែងនេះមកយកសាកសពមកទីនេះមកកូនខ្ញុំមិនទាន់ផុតដង្ហើមទេអាខ្ញុំសុំមើលជីបចោដាក់លើនឹងក៏បានដែរខ្ញុំសុំមើលជីបចោអីអីមិនយល់អត់ទេចេញសុំមើលជីបចោតើឈឺត្រង់ណាគេត្រូវនឹងអីជាន់បលាអីហ៎ផ្លិចទៅប្រយុទ្ធគ្នាស្លាប់រស់តាមឆាកហ្នឹងបើពុទ្ធោជីបចោធ្លាក់ដល់ចុងជើងហើយមិនមកចាប់បាត់ចាប់បាត់អីទៅជីបចោធ្លាក់ដល់រុនគូតវិញណាខ្ញុំមិនលៀនឆាប់រត់ឆាប់រត់មកកុកទៅចៅប្រុសខ្ញុំលៀនលៀនផោមរបស់ឪឯងទេឯងទ្រាំហត់ទៅបាទលោកតាខ្ញុំនឹងទ្រាំហត់អាចោះក្អួនមកអត់ប្រាប់ខ្ញុំនឹងទ្រាំហត់មិនឲ្យសល់មួយខ្ទិតទេឲ្យតែទៅកាត់ប្រេងកាត់ផ្សៃណាដូនជីជួយកូនខ្ញុំផងទៅជួយស្អីផងស្អីជាងស្អីទៀតមិនអីទេខ្ញុំនៅសល់តែក្បាច់មួយទៀតទេក្បាច់អីបើក្បាច់មួយនេះយើងជួយមិនបានគឺថាអស់សង្ឃឹមហើយជួយកូនខ្ញុំផងដូនជីតិចគេលោកខ្ញុំទៅពុកអត់អីទេកូនទ្រាំទៅយកវត្តសម្ងាត់របស់អន្ត្រីទាំង5របស់ប៉ាអ៊ូមៃលៀនមកល្អណាស់ល្អណាស់កូនសិស្សបើលេះខោទៅយើងមានយើងមានយុទ្ធសិលយកទៅយើងនៅសោះក្បាច់មួយនេះទៀតយ៉ាងម៉េចហើយចុកចាប់ដល់ពុកចុកចាប់ណាស់ត្រាំទៅកូនត្រាំទៅយកក្បាច់ជួយហើយទៅងាប់ណាទៅទៅដោះលោកយាយដូនជីយ៉ាងម៉េចលោកយាយសូមជួយកូនខ្ញុំផងមិនអីទេយើងនឹងមានក្បាច់មួយក្បាច់ទៀតទៅហើយទូរស័ព្ទទេទៅលោកតាទៅយើងសូមជួយកូនខ្ញុំផងត្រូវតែចុចរកលោកគ្រូពេទ្យទេវតាយេសគ្រូពេទ្យទេវតា Take me to your soul បេះដូងគ្របស្ងប់ស្ងាត់អេអញទេហៅឡូលោកគ្រូពេទ្យទេវតាអេអូណាគេនឹងអូតើយលៀនលៀនអូតើយលៀនលៀនណាត្រូវហើយលោកគ្រូពេទ្យទេវតាសូមលោកគ្រូជួយខ្ញុំផង
ខ្ញុំអស់សមត្ថភាពនឹងព្យាបាលអ្នកកូនអ្នកខ្លះហានេះហើយឥឡូវនេះខ្ញុំបញ្ជូនកូនអ្នក